តុលាខ្ញុំមានអាយុ10ឆ្នាំខ្ញុំរៀនថ្នាក់ទី5សូមស្វាគមន៍មកកាន់ស្រុកសំបូររៀនមិនចេះអានមិនសើពូកែបន្តពីបានចូលរៀនប្រជុំជាមួយអំណាចបានមួយឆ្នាំខ្ញុំនឹងមិត្តភ័ក្តិរបស់ខ្ញុំរៀនចេះជាមុនអានពូកែជាមុនព្រោះរៀនជាផ្លូវនឹងសាធារៈប្រើប្រាស់សម្បូរបែបសូមអរគុណសូមជម្រាបលាជម្រាបសួរខ្ញុំឈ្មោះចាមានអាយុ35ឆ្នាំមានតួនាទីក្រុមអ្នកអភិបាលពីមុនមកប្រជាពលរដ្ឋនៅក្នុងភូមិខ្ញុំគាត់មិនសូវមានការយល់ដឹងពីការមានផ្ទៃពោះតែមួយរយៈក្រោយមកគាត់បានទទួលការផ្សព្វផ្សាយពីក្រុមនឹងខ្ញុំឃើញថាគាត់ដឹងពីសារៈសំខាន់នៃការមានផ្ទៃពោះគាត់បានទៅពិនិត្យផ្ទៃពោះនៅមណ្ឌលសុខភាពនិងមានការគ្រប់គ្រងពីក្រុមគ្រូសាស្ត្រគាត់ហើយក្រោយមកឃើញថាសុខភាពរបស់គាត់គឺល្អគាត់ជាយាមញ៉ាំបន្លែផ្លែឈើតាមគ្រូប៉ែតគាត់បានណែនាំចាជំរាបលាបាយបាយបាទជំរាបសួរខ្ញុំឈ្មោះសាន់នីជាអនុប្រធានគណៈកម្មការទឹកស្អាតពីមុនមកនៅតំបន់ភូមិពលទឹកយើងនេះអ្នកប្រើប្រាស់ទឹកគឺប្រើពីទន្លេផ្ទាល់យកវាអាចប៉ះពាល់ទៅនឹងជំងឺជាពិសេសជំងឺស៊ីស្ទូតែដល់ពេលបានអង្គការទស្សនវិភពលោកគាត់បានសហការជាមួយអាជ្ញាធរភូមិបានបង្កើតស្ថានីយ៍ទឹកឯឡើងបានបន្តភ្ជាប់ឲ្យគ្រូសាដែលយើងប្រើប្រាស់រាល់ថ្ងៃនេះបាន150គ្រូសាហើយធ្វើឲ្យគាត់កាត់បន្ថយនឹងការជំងឺស៊ីស្ទូនឹងឲ្យគាត់មានសុខភាពល្អបាទសូមអរគុណសូមជម្រាបលាបាទជម្រាបសួរខ្ញុំឈ្មោះធូរីជាបុគ្គលិកសម្រាប់ទទួលការងារអភិវឌ្ឍសហគមន៍នៅតំបន់ AP សំបូរនៅពេលបច្ចុប្បន្ននេះសហគមន៍យើងនៅតែមានបញ្ហាទាក់ទងជាមួយនឹងការបង្រៀនគ្រូហើយសិស្សមានការលំបាកក្នុងការរៀនហើយលោកគ្រូអ្នកគ្រូក៏មានការពិបាកក្នុងការបង្រៀនតន្ត្រីពួកសិស្សដែរហើយដែលបញ្ហានេះគឺធ្វើឲ្យគុណភាពសិក្សាមិនបានល្អប្រសើរជាការឆ្លើយតបគម្រោងនៅទីនេះយើងមានផែនការដើម្បីជជែកពិភាក្សាជាមួយនឹងអ្នកពាក់ព័ន្ធដូចមន្ទីរការិយាល័យនិងអាជ្ញាធរដើម្បីចូលរួមដោះស្រាយបញ្ហានេះឲ្យបានកាន់តែល្អប្រសើរសូមអរគុណសូមជម្រាបលាអរគុណអង្គការទស្សនវិភពលោកជំរាបលាបាយបាយជំរាបសួរអ្នកទទួលរងសែងជូស្គាល់ហាន់សឺបាយ